ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី20ប្រមួយខែកញ្ញាឆ្នាំ2023ព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានសប្រារិចហឫទ័យយាងប្រទានសញ្ញាបត្រប្រគេនជូនសមណនិស្សិតនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជា ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅព្រឹកថ្ងៃសៅរ៍ទី21ខែកញ្ញាឆ្នាំ2023បានសប្រារិចហឫទ័យយាងប្រោសប្រទានសញ្ញាបត្រប្រគេនជូនដល់សមណនិស្សិតនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាសរុបប្រមាណ830ដល់5អង្គនិងរូបនៅក្នុងព្រះរាជពិធីប្រទានសញ្ញាបត្រនេះក៏មានការនិមន្តចូលរួមពីសម្តេច ព្រះអភិសិរិយសុគន្ធាមហាសង្ឃរាជាធិបតីកិត្តិឧទ្ទេសបណ្ឌិតបូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តនិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះសកលវិទ្យាធិការនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជានិងថ្នាក់ដឹកនាំមន្ត្រីសង្ឃជាច្រើនអង្គព្រះរាជពិធីនេះក៏មានការអញ្ជើញចូលរួមពីលោកឈិតសុខុនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងមន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាច្រើនរូបផ្ស
នេះរួមមានថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់ព្រះរាជពិធីប្រទានសញ្ញាបត្រដល់សមណនិស្សិតនិស្សិតនេះធ្លាប់បានធ្វើពីលើកមកហើយព្រះរាជពិធីលើកទី1និងលើកទី2ត្រូវបានរៀបចំធ្វើឡើងនៅក្នុងព្រះបរមរាជវាំងដោយសារសមណនិស្សិតនិងនិស្សិតមានចំនួនតិចដោយឡែកព្រះរាជពិធីប្រទានសញ្ញាបត្រលើកទី3នេះត្រូវបានធ្វើឡើងនៅសាលមហោស្រពកោះពេជ្រដោយសារតែសមណនិស្សិតនិស្សិតមានចំនួនច្រើនព្រះរាជពិធីប្រទានសញ្ញាបត្រប្រគេននិងជូនដល់សមណនិស្សិតនិស្សិតត្រូវបានធ្វើឡើងយ៉ាងមហោឡារឹកនិងអធិកធមនិងមានរបៀបរៀបរយគួរចាប់អារម្មណ៍ខ្ពស់បំផុតនិស្សិតជ័យលភីទាំងបរិះនិងស្ត្រីត្រូវបានរំលឹកនៅសម្លៀកបំពាក់បង្ហាញនៅវប្បធម៌ប្រពៃណីខ្មែរដោយតម្រូវឲ្យពាក់អាវប៉ាក់អាវបំពង់ជាមួយនឹងសំពត់ចងក្បិនដែលមានបែងចែកពណ៌ទៅតាមកម្រិតសញ្ញាបត្រដែលត្រូវទទួលបានផងដែរក្នុងព្រះរាជពិធីដ៏ឧត្តុង្គឧត្តមនេះព្រះមហាក្សត្រខ្មែរព្រះអង្គបានផ្ដល់ព្រះកិត្តិយសមានព្រះរាជបន្ទូលទៅកាន់កម្មវិធីផងដែរព្រះមហាក្សត្រខ្មែរព្រះអង្គបានសម្ដែងនូវការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់សាមណនិស្សិតនិស្សិតទាំងអស់នៃពុទ្ធិកសាកលវិទ្យាល័យសីហមុនីរាជាដែលបានខិតខំរៀនសូត្រទទួលក្រាបយកចំណេះវិជ្ជាទាំងផ្នែកព្រះធម៌វិន័យនិងផ្នែកវិជ្ជាសាស្ត្រផ្សេងៗដើម្បីជាទុនសម្រាប់បំពេញការងារផ្នែកពុទ្ធចក្រនិងអាណាចក្រសម្ដៅរួមចំណែកកសាងសង្គមជាតិឲ្យទទួលបានសេចក្តីសុខសន្តិភាពនិងភាពរីកចម្រើនក្រោមការដឹកនាំដ៏ត្រឹមត្រូវឆ្លៀសវៃប៉ិនប្រសប់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអង្គព្រះមហាក្សត្រខ្មែរមានព្រះបន្ទូលថាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនធ្វើឲ្យសង្គមជាតិទទួលបាននូវសេចក្តីសុខសន្តិភាពនិងភាពរីកចម្រើនលូតលាស់លើគ្រប់វិស័យក្នុងនោះវិស័យពុទ្ធិកសិក្សាចាប់ពីបឋមសិក្សារហូតដល់ឧត្តមសិក្សាព្រះមហាក្សត្រខ្មែរបានមានព្រះរាជបន្ទូលកោតសរសើរដល់ថ្នាក់ដឹកនាំពុទ្ធិកសាកលវិទ្យាល័យសីហមុនីរាជាទាំងអស់ដែលបានខិតខំអស់ព្រះកម្លាំងកាយនិងព្រះទ័យនិងកម្លាំងកាយចិត្តដើម្បីដឹកនាំគ្រប់គ្រងពុទ្ធិកសាកលវិទ្យាល័យនិងផ្ដល់ចំណេះដឹងដល់សាមណនិស្សិតនិងនិស្សិតពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាគឺជាគ្រឹះស្ថានឧត្តមសិក្សាសាធារណៈមួយដែលបានចូលរួមចំណែកផ្ដល់ការអប់រំដល់ព្រះសង្ឃនិងកូនចៅប្រជាពលរដ្ឋខ្មែរដោយមិនគិតប្រាក់កម្រៃនោះឡើយពុទ្ធិកសាកលវិទ្យាល័យនេះបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្ដល់ចំណេះដឹងនិងបណ្ដុះធនធានមនុស្សនៅកម្ពុជាសម្ដេចព្រះអភិសិរិយគន្ធាមហាសង្ឃរាជាធិបតីកិតិឧទ្ទេសបណ្ឌិតបូគ្រីមានព្រះរាជបន្ទូលឲ្យដឹងថាពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាត្រូវបង្កើតឡើងនៅថ្ងៃទី4ខែធ្នូឆ្នាំ2009ដោយប្រសិទ្ធនាមថាពុទ្ធិមហាវិទ្យាល័យព្រះសីហមុនីរាជាដែលជាការប្រោសព្រះរាជទាននៅព្រះបរមរាជទានខ្ពង់ខ្ពស់ពីព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី10ខែមិថុនាឆ្នាំ2005ទីស្តីការគណៈរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យប្រែក្លាយពីពុទ្ធិកមហាវិទ្យាល័យព្រះសីហមុនីរាជាទៅជាពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាសម្ដេចព្រះមហាសង្ឃរាជបូគ្រីបានមានរាជបន្ទូលឲ្យដឹងទៀតថាពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបណ្ដុះបណ្ដាលទៅលើជំនាញចំនួន6រួមមានវិជ្ជាសាស្ត្រអប់រំគ្រប់គ្រងទូទៅទស្សនវិជ្ជាព្រះពុទ្ធសាសនានីតិសាស្ត្រវិជ្ជាសាស្ត្រកុំព្យូទ័រនិងភាសាអង់គ្លេសសម្ដេចព្រះមហាសង្ឃរាជបូគ្រីមានព្រះប
ន្ទូលឲ្យដឹងផងដែរថាគិតចាប់តាំងពីឆ្នាំសិក្សា2004រហូតដល់ឆ្នាំ2019ពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានបណ្ដុះបណ្ដាលសមណនិស្សិតនិស្សិតថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់បញ្ចប់ទៅដល់ជោគជ័យសរុបចំនួន3982រូបនិងកំពុងបណ្ដុះបណ្ដាលឆ្នាំសិក្សា2020ចំនួនសរុប1675រូបលោកឆិតសុខុនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានថ្លែងនៅក្នុងព្រះរាជពិធីនេះថាក្នុងស្មារតីបង្ហាញពីឆន្ទៈការបដិញ្ញាចិត្តនិងបុព្វហេតុនៃការកសាងនិងអភិវឌ្ឍធនធានមនុស្សពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបានចូលរួមចំណែកយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីលើកកម្ពស់ប្រសិទ្ធភាពការបណ្ដុះបណ្ដាលធនធានបញ្ញាជននៅក្នុងប្រប័តនៃសង្គមពុទ្ធិនិងបានអនុវត្តតាមផែនការយុទ្ធសាស្ត្ររបស់ខ្លួនក្នុងគោលដៅចូលរួមអនុវត្តតាមគោលនយោបាយនិងផែនការជាយុទ្ធសាស្ត្រក្នុងវិស័យអប់រំរបស់រាជរដ្ឋាភិបាលបន្ថែមពីលើនេះដើម្បីឆ្លើយតបតាមតម្រូវការជាក់ស្ដែងនិងគុណភាពសិក្សារបស់សាមណនិស្សិតនិស្សិតពុទ្ធិកសាកលវិទ្យាល័យបានកំណត់នៅគោលដៅជាអាទិភាពថាការអប់រំប្រកបដោយគុណភាពគឺជាបុព្វហេតុដ៏ចម្បងក្នុងការលើកកម្ពស់កិត្យានុភាពជាតិនៅលើឆាកអន្តរជាតិនិងជាកូនសោសម្រាប់ដោះស្រាយនៅបញ្ហាសេដ្ឋកិច្ចនិងសង្គមនៅក្នុងព្រះរាជពិធីដ៏សែនរីករាយនិងអធិកធមនៃព្រះរាជពិធីប្រទានសញ្ញាបត្រនេះដើម្បីជាការលើកទឹកព្រះទ័យនិងទឹកចិត្តសាមណនិស្សិតនិស្សិតនោះបន្ទាប់ពីមានព្រះរាជបន្ទូលឲ្យព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានសັບព្រះរាជហឫទ័យយាងប្រទានដោយផ្ទាល់ព្រះហស្តនៅសញ្ញាបត្រប្រគេនជូនដល់សាមណនិស្សិតនិស្សិតទាំងជាង800អង្គរូបគូឲ្យចង់ដើរកំសាន្តជាមួយកល្យា